ចាសសួស្តីបងប្អូនទាំងអស់គ្នាចា៎ថ្ងៃនេះជួបគ្នាជាមួយនឹងវិធីធ្វើសម្លប្រហើរបុកត្រីបងប្អូនទាំងអស់គ្នាចា៎ចា៎ចង់យកទៅទិញបន្លែដើម្បីស្លទាំងអស់គ្នាបងប្អូនចា៎ចា៎ចំពោះបន្លែនេះដែរខ្ញុំដាក់ចំនួន 4 មុខបងប្អូនចា៎គឺមានបន្លែចំនួន 6 និងត្រាយបងប្អូនចា៎បន្លែស្លឹកគ្រៃចា៎ស្លឹកបាសបងប្អូនចា៎ចា៎ចំពោះសម្លនេះគឺយើងស្លចំនួនត្រីអាំងបងប្អូនបងប្អូនចា៎ ចាំលើកបន្លែយើងបានទិញរួចរាល់ហើយយើងយកវាមកបេះលីងទឹកឲ្យស្អាតណាបងប្អូនចា៎ចាំចំពោះគ្រឿងបន្លែដែរយើងមានដូចជាគល់ស្លឹកគ្រៃរមៀតខ្ជាយហើយនិងខ្ទឹមសបងប្អូនចា៎យើងបុកបញ្ចូលគ្នាឲ្យម៉ត់ទៅយើងចាប់ផ្ដើមយកត្រីមកបុកបញ្ចូលជាមួយគ្រឿងនឹងតែម្ដងណាបងប្អូនចា៎ចាំបន្ទាប់ពីយើងបុកបានមួយសន្ទុះហើយឃើញថាត្រីចូលជាតិជាមួយគ្រឿងនឹងយើងបានល្អហើយគឺយើងចាប់ផ្ដើមយកវាទុកម្ដងសិនណាបងប្
ចាំបន្តពីដាក់គ្រឿងនឹងហើយយើងចាប់ផ្ដើមដាក់គ្រឿងផ្សំរបស់យើងបងប្អូនចា៎ចាំឥឡូវសម្លហើយរបស់យើងបានពុះបងប្អូនទៀតហើយបងប្អូនចា៎យើងចាប់ផ្ដើមភ្លក់តែម្ដងហ្នឹងបងប្អូនចា៎ចាថាវាល្មមឥឡូវគឺបងប្អូនចា៎ចាឥឡូវសម្លយើងល្មមហើយបងប្អូនចា៎យើងចាប់ផ្ដើមបងបន្លែរបស់យើងចូលតែម្ដងហ្នឹងបងប្អូនចា៎ចាចំពោះបន្លែអើយយើងដាក់តែ4មុខសិនរំងាស់វាឲ្យផុយសិនហ្នឹងបងប្អូនចា៎ស្លឹកបា
ហើយបងបងចាយើងចាប់ផ្ដើមដាក់ស្លឹកបាសតែម្ដងហ្នឹងបងបងចាចំពោះស្លឹកបាសនេះយើងដាក់កូរតែមួយរំពុះទៅបានហើយបងបងចាឆាឡូវសម្លរបស់យើងបានឆ្អិនហើយបងបងចាគួរចង់ញ៉ាំមែនតែនតែម្ដងហ្នឹងបងបងចាឥឡូវយើងចាប់ផ្ដើមដួសដាក់ចានតែម្ដងចា ឡរបស់យើងពិតជាគួរចង់ញ៉ាំមែនតើបងបងទាំងអស់គ្នាចាញ់ពោះក្លិននេះគឺឈ្ងុយតែម្ដងបងបងទាំងអស់គ្នាចាចាខ្ញុំក្រោយញ៉ាំខ្ញុំសូមអរគុណដល់បងបងដែលបានតាមដានទស្សនាវីដេអូរបស់យើងខ្ញុំបងចាចាដើម្បីទទួលបានវីដេអូថ្មីៗជាច្រើនទៀតសូមបងបងជួយ like និង subscribe និងចុចរូបកណ្ដឹងឆ្នែលរបស់យើងខ្ញុំម្នាក់មួយបងបងចាដើម្បីទទួលបាននូវវីដេអូថ្មីៗជាច្រើនទៀតចាអរគុណច្រើន